ស្ដីអេអស់ទាំង10000ដៃដុំបៃមានបានណាស់ឡើងទៅយើងហើយបានផ្លែដុំថ្ងៃអឺផ្លែជាមានប្រហែលតិចយើងថតคลิปផ្លៃហើយជាក៏មានប្រហែលផ្លៃចាំមើលបងអស់គ្នាខ្ញុំចេកខ្ញុំមកចេកឆ្នាំនេះមិនសិនទៀតនេះវិញមកឆ្នាំដប់មកធំមកទៅតាមព្រឹងហៅញ៉ាំធម្មតាអឺនេះដងទៅតាមអឺវានេះចាំចាំមកមើលបាត់រឿងយកឲ្យសំផងដងនេះដងទាំងមើលដងនឹងជាតិមិនដែរមានតាហ្នឹងហ្នឹងអើយយ៉ាងកើតអាយមហើយធំទៀតដងមឿនមកបាត់ដងធំធំឲ្យផ្អែមត្រង់ធំណាបងតិចទៀតយាយធំឲ្យតាក់អត់កាត់ដាក់លេរួចប្រាក់ខ្ញុំកុំកោយតាខ្ញុំដាក់សតិមកយកស្កមកទៀតស្កមកស្កមកទៅមិនស្កោឲ្យញ៉ាំធម្មតាទៅយើងគេបងកាន់ទីមកឆ្លាតទេបងនិយាយមកទេឆ្លាតទេអត់ទៅជួយតែ3 2 1យើងខ្ញុំអើងអើយរូបរួមអើអើអើងអើយសាមគ្គីអស់ចូលជ្រឹតសុចុងអឺតែណាគេនឹងណាអឺថ្ងៃនេះគឺទីតិចក៏នឹងខ្លាយជា idol ក្នុងចិត្តបងប្អូនហើយខាងនេះគឺ idol ខ្លះខ្លះហើយខាងនេះលេងជា idol ទៀតហើយពេញដើមចង់មួយមិនខ្លាយសិនធ្វើដែរនិចត្រីហ៎នេះអឺកន្លែងដែលអាយដលទស្សនិកជនគាត់ពងញ៉ាំមឈូព្រីមកយេមនុស្សកាច់ស្គីមកចុះនេះដៃស្អិតស្អិតមិនញ៉ាំបុកខ្ទិះអោះបុកខ្ទិះបើហោថ្ងៃអឺកម្មវិធីថតមិញហើយហើយសបាយផុយផងឆ្ងាញ់ផងហើយប៉ណ្ណឹងឯងហើយតិចតិចយើងទៅហូបអីជុំគ្នាជម្រាបលាបងប្អូនបើចូលចិត្តកុំភ្លេច like comment share និង subscribe ផងណាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗ